ការញ៉ាំសាច់អត់ធ្វើអ្នកនរគ្នាឡើងគីឡូទេមែនអត់រឿងហ្នឹងយ៉ាព្រោះខ្ញុំឮគេនិយាយច្រើនមែនតើអ្នកខ្លះក៏គេនិយាយដែរថាអូខេញ៉ាំសាច់ទៅឡើងគីឡូអ្នកខ្លះគេថាញ៉ាំសាច់ទៅអត់ឡើងគីឡូទេយ៉ាសាច់គោសាច់អីដល់ឲ្យតែសាច់យ៉ាឲ្យតែសាច់សត្វហ្នឹងហើយអត់ធ្វើឲ្យយើងឡើងទម្ងន់ឬក៏ឡើងគីឡូទេខ្ញុំនឹងមាន2 3គន្លឹះនៅក្នុងការបកស្រាយទៅកាន់អ្នកទាំងអស់គ្នាតើឡើងគីឡូឬមួយក៏អត់យ៉ាដំបូងខ្ញុំនឹងប្រាប់ថាវាអត់ឡើងគីឡូទេមូលហេតុនៅពេលដែលអ្នកទាំងអស់គ្នាញ៉ាំសាច់សត្វហ្នឹងនៅក្នុងកម្រិតមួយណាគេហៅថាកម្រិតរបបអាហារមិនមែនញ៉ាំច្រើនទេអញ្ចឹងកម្រិតរបបអាហារមានន័យថាម៉េចអ្នកទាំងអស់គ្នាញ៉ាំសាច់ហ្នឹងបន្តិចយ៉ាមានបន្លែដូចសាឡយើងអញ្ចឹងមានសាច់មានបន្លែមានអីហើយយើងមានបាយជាតិកាបូអ៊ីដ្រាតអីផ្សេងៗនៅក្នុងហ្នឹងអ្នកទាំងអស់គ្នាញ៉ាំជឿអត់ឡើងគីឡូទេអូខេអត់ឡើងគីឡូទេប៉ុន្តែអាឡើងគីឡូហ្នឹងញ៉ាំមិនការញ៉ាំដែលធ្វើឲ្យយើងឡើងគីឡូហ្នឹងមានន័យថាយើងញ៉ាំសាច់ច្រើនពេកពីព្រោះនៅក្នុងសាច់វាមានកាឡូរីខ្ពស់ហើយនៅក្នុងសាច់វាមានកូឡេស្តេរ៉ុលវាមានជាតិអាស៊ីតអីផ្សេងៗទៀតនៅក្នុងហ្នឹងអញ្ចឹងបើយើងនិយាយទៅអ្នកទាំងអស់គ្នាញ៉ាំវាច្រើនណាយើងមិនមែនញ៉ាំនៅក្នុងកម្រិតរបបអាហារយើងមិនមែនញ៉ាំក្នុងកម្រិតមួយមធ្យមទេអត់ទេដោយសារតែគ្នាយើងញ៉ាំអាសាច់ហ្នឹងគឺច្រើនជាងបាយច្រើនជាងបន្លែច្រើនជាងអីទៀតមែនអត់អ្នកទាំងអស់គ្នាអាចសម័យរបស់ខ្ញុំបាននៅពេលដែលយើងញ៉ាំសាច់ម្ដងយើងអាំងសាច់យើងញ៉ាំសាច់ច្រើនណាអត់សូវញ៉ាំបាយទេអ្នកខ្លះអត់ញ៉ាំហ្មងអត់ញ៉ាំបន្លែអត់ញ៉ាំអីសោះហ្មងសាច់សុទ្ធហ្មងអញ្ចឹងយើងញ៉ាំសាច់ច្រើនជាងអាហារផ្សេងអញ្ចឹងនៅក្នុងការណែនាំគេអត់ឲ្យយើងញ៉ាំសាច់ច្រើនពេកទេនៅក្នុងកម្រិតមួយមធ្យមទេជាកម្រិតមួយដែលហៅថាកម្រិតរបបអាហារអញ្ចឹងអ្នកទាំងអស់គ្នាអត់ឡើងគីឡូទេប៉ុន្តែបើញ៉ាំលើសញ៉ាំច្រើនពេកអ្នកទាំងអស់គ្នានឹងបង្កើនកាឡូរីកាលណាយើងបង្កើនកាឡូរីនឹងធ្វើឲ្យយើងលើសគីឡូលើសខ្លាញ់ហើយនៅក្នុងសាច់អ្នកនរដឹងហើយដូចខ្ញុំប្រាប់មុននឹងអញ្ចឹងយើងមានខ្លាញ់យើងមានកូឡេស្តេរ៉ុលអីនៅក្នុងហ្នឹងជាច្រើនអញ្ចឹងយើងមិនមែនបានតែប្រូតេអ៊ីនមកទេអូខេវាមករឿងច្រើនមែនតើអញ្ចឹងសម្រាប់ខ្ញុំអាចប្រាប់បានថាការញ៉ាំសាច់អាចអត់ឡើងហើយការញ៉ាំសាច់អាចឡើងគីឡូអញ្ចឹងសម្រាប់ទាំងអស់នេះគឺជាចំណេះដឹងខ្លីៗឬអ្នកទាំងអស់នេះគិតថាពាក់ព័ន្ធជាមួយនឹងការញ៉ាំសាច់នេះល្អអាចចែកនៅវីដេអូនេះបន្តទៅហើយសម្រាប់ខ្ញុំផ្ទាល់បើសិនជាអ្នកទាំងអស់គ្នាកំពុងតែចង់សម្រក់គីឡូឬក៏ចង់ឡើងគីឡូខ្ញុំមានជាអាហារសុខភាពសម្រាប់អ្នកទាំងអស់គ្នាហើយពាក់ព័ន្ធមួយអាហាររបស់ខ្ញុំទាំងប្រូតេអ៊ីនទាំងវីតាមីនទាំងជាតិរ៉ែគឺមានគ្រប់គ្រាន់អូខេហើយកាឡូរីទាបមែនតើមានន័យថាវាមានតុល្យភាពសម្រាប់រាងកាយរបស់យើងហើយធ្វើឲ្យយើងមានសុខភាពមួយដែលប្រសើរមែនតើយ៉ាអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ដឹងលម្អិតអាចឆាតមកខ្ញុំបានតាមរយៈ Facebook របស់ខ្ញុំឬក៏ Telegram របស់ខ្ញុំ free នៅក្នុងការប្រឹក្សាយោបល់សម្រាប់អ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាចង់រៀបចំរបបអាហារឲ្យខ្លួនឯងអូខេអាចរៀបចំរបបអាហារបានដករសជាតិដិតខ្លាំងប្រៃខ្លាំងឬក៏ផ្អែមខ្លាំងគ្រឿងកំប៉ុងរបស់ផ្អែមទាំងអស់ហ្នឹងដកវាចេញឲ្យអស់ទៅរៀបចំរបបអាហារខ្លួនឯងមកមានបន្លែមានត្រីមានសាច់មកអូខេអ្នកទាំងអស់គ្នាអាចស្រកគីឡូបានហើយបន្ថែមមួយការហាត់ប្រាណកាត់បន្ថយ stress អីចឹងទៅគាត់ថាពេលខ្លះនៅក្នុងការរៀបចំវារៀងពិបាកសម្រាប់យើងបន្តិចដោយសារអីវាត្រូវការពេលឬត្រូវការចំណេះដឹងនៅក្នុងការរៀបចំពីព្រោះពេលខ្លះការរៀបចំអាហារមួយចានយើងអត់ make sure យើងអត់ប្រកាសថាវាមានប្រូតេអ៊ីនប៉ុន្មានមានវីតាមីនប៉ុន្មានមានជាតិរ៉ែប៉ុន្មានមួយចានហ្នឹងមានប្រមាណកាឡូរីយើងអត់ make sure ទេអូខេប៉ុន្តែបើសិនជាអ្នកនរគ្នាពិបាករៀបចំខ្ញុំមានជាអាហារហើយខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាបានថាមួយកែវដែលយើងញ៉ាំហ្នឹងមានប្រូតេអ៊ីនប៉ុន្មានហើយមានវីតាមីនប៉ុន្មានមានកាឡូរីប៉ុន្មានស្រួលយើងគ្រប់គ្រងទម្ងន់របស់យើងមែនតើអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នេះទេព័ត៌មានលម្អិតអាចឆាតមកខ្ញុំបានអរគុណ